อรุณสุสไลลงลสไลในนี้กันยาออกคุณลูกเนี้ยได้บานบาสตับกับสารบวิชูบรังอันตรจีด AFE ในปีนี้มองปรำปีปรึกกรรมวิธีปอดเมียนดาวิวาสำนับคณะปาสกรูเชียรองจำตายปงเรียงวิสาตนกรรมรถท่อมนุษย์จ็อบนังโจประจุมสพีสลากในขมายกระหอบบากสาวนาการปฐมดำใบชพูเตยสำนองเรืองโซนโซนปีเดียปีกระทรวงอบรมประดับญารัฐบันตังการประลองบะดบปีชนามนี้เอาจีคล้ายเตยจีชน้ำกุมรูจะในปอดเมียนอันตรจิตวิญเครียงเงียองการสหประชาชาติตัวบรรทุกจนผิวคลุนปาเลสไตน์จอดอิสราเอลจอมจอมท่าบอมเปียนฉบับอันตรจิตบรรดากองมหาสมุทรแปซิฟิกร้องอาซ่อมโดยการกุมปูตึกสมดอัมพีวนิวรบจุนนุยเชื่อมสมปรางปฏิการปรมีนเชียดในประกนิดาวในเยี่ยมปีปัญหานโยบายบรรทอปีกรมการเงียอย่างเบย์ระบอบคณะปะประชาชนกัมพูชีหนึ่งคณะปะสงครูเชียดบานชุบประชุมคณีกาวปีไทยองเกียมาซามันกาปีไทยองเกียรูดมกโทษมาดอไทยปดมาซามันนี่คณะปะสงครูเชียดบานร่งจำตายปุ่งเรียงวิสาตนากรรมรถธรรมนุนมวยเทียบปนนนังเตาโจประชุมสภีบานหายกรมการเงียคณะปะเตียงปีเตาบรรทัดจุมปูปีดอกประมวยขนองรถธรรมนุนในปีสถาบันรีบจำการบัชนอดโกโจบอปีนี้กรมการงี้กำปงตายรีบจำปงเรียงตามกรมเรียงคลุ้นหอยหนึ่งจุบขณีมาดองเทียดในขนมสัปดาห์นี้ลีมินฮูริกามกดอไทยปุตคณะปะสงครุจิตในร่องจำแต่กรมการงี้จุมรวิสาตนกรรมรถธรรมนุนมวยกิจปนคือไปกระจุนจบชนะดำนางเรียกคณะปะสงครุจิตอย่างหาสปรามรุกนึ่งโจทเพื่อจะจับปรนิเทียนสบอตในขนมแปรบรมจีเฟียงนึ่งโจประชุมรัฐสภีบานหอยกรมการงี้จุมรดักนอมได้ลูกปันปัญญาหนุ่งลูกเองเฉียงเตยเรียบจำบรรทายจุมปุกที่ดับประมวยขนมรถธรรมนุนสดปีสถาบันเรียบจำการบอชนะโกโจบอลูกเองเฉียงประเทศกรมการงี้จุมรเพื่อเสกได้เปรี้ยงวิสาตนกรรมรถธรรมนุนทางคณะปะสงครุจิตบานอ่อยดังในประเทศพุทธาบรรทอปีจุบจุมคเนียกาปีโรเซียไทยอังกีรุดหมอกในปีนี้กรมการเงียคณะปะแตงปีกำปงแต่รีบจอมปงเรียงตามกรมเรียงคลุ้นหาวกรุงหนึ่งจุบคเนียมาดองทิศในขนมสัปดาห์นี้เจียเสกได้เปรียงวิสาตนกรรมรถธรรมนุนได้เตอร์บรรจุเคลื่อนสาตามกิจโปรมเปรียงธนดังนองกำปูกาปีไงมาเพย์ปีกะกระดารู้เมียนกากำนอดปีตูนิตีปีเด็กเกจระบอกโกโจบอกนงนุกกอหนึ่งเมียนกาปิจารณาตะเลือกาเตรียมตีและคันมูลจำนวนนำไปเอาโกโจบอไอกระดิกอภิกรัตโปรมแจงประดออภัยไอกระสิทธิ์จีปิเซตดอสมาชิกโกโจบอจิตดาวจำนายเนี่ยนอมเปียขณะปะสงครุจิตลงแจมปญรัตบามันเจท้าในเป้ได้กรมการเงียจำรอเพื่อเสกได้เปรี้ยงวิสาตนกรรมรถพรมนุนเพื่อเกิดการระบบลูนรุ่ยร้อนในขนมสัปดาห์นี้คือไปกระจุนจบชนะดำนางเรียกแจงหาสปรามรูประบบคณะปะสงครุจิตหนึ่งโจเพื่อสจาพรณิเทียนหนึ่งโจร่วมประชุมรสเพียดำไปอนุมัติตะลือวิสาตนกรรมฉบับแจงหนูลูกแจมปญรัตบรรทอทากรมการเงียปีเทียดคือกรมการเงียเพื่อเสกได้เปรี้ยงวิสาตนกรรมฉบับบอชนาหนึ่งกรมการเงียเพื่อเสกได้เปรี้ยงวิสาตนกรรมบอดบินจีบเตยขนมรสเพียอาจุบคณีบรรทอในเปคณะปะสงครุจิตโจรสเพียหายกรมการเงียจำรอจังใบได้จูบคณีกาปีไงองเกียคือเมียนแต่กรมการเงียจอจ้าเพื่อสิกได้เปรี้ยงวิสาตนกรรมบอดบินชีพเตยขนมในรสพีระบอลูกเชียงว่อนหนึ่งลูกยามปญรัตมุยปนบานเจงสิกได้ประกาศได้ปีเกิดโปร่งเปลี่ยนไปโปร่งเปลี่ยนในขนมดำหนักกาตีมุยคือกรมการเงียจำรอบานไอกระเพียบเนียเลือปรำประกาศในวิสาตนกรรมบอดบินชีพเตยขนมรสพีรวมเมียนการเลือกลางปีกาปงเร่งตูนิตีระบอบสมาชิกรสพีการกำหนดเอาในยุโรปมันตรีนังเวรจุนนามวยเตยแต่โจร่วมหมกบ่มพลือตามสำนาระบอบเนี่ยดำนางเรียกเจียดาวบัดการปีไทยมาสมัยได้ประเทศคณะปะสงครุจิตลูกซ่อมหนังสีบานบรรจุลิขัดมุจบับจูนลูกซอกเฮงอยู่ปานยุโรปมันตรีกระทรวงมหาดไทยได้บานจวบจูนลูกซอกเฮงในสกิดได้เปลี่ยนฉบับรถธรรมนุนในปีวิสาตนกรรมมีตราเจ็ดสิบประมุยนังการบังคับจมปุกทำไมเตะตรงตัวนังองการรีบจอมการบัชนาสอบตามสมาร์ได้ในกิจโปรมเปลี่ยนระเวียนคณะปะจิงปีการปีไทยตีมาเพย์ปีไข่กระด้างชนามปีป้อนหลับบุญขนมลิขัดนู้ลูกซ่อมหนังสีบานสนาออยลูกซอกเฮงปีนัดเลิศสกิดได้เปลี่ยนฉบับนี้หายบาคณะปะประชาชนกัมพูชีตัวโยคล่ำซาในสกิดได้เปลี่ยนฉบับนู้คณะปะเทียงปีนังดำนาการบานชาบรหะหายอายกำนัดใกล้ขนมสัปดาห์นี้หรือก็สัปดาห์กลายดำไปเรียบจ้องพิธีสัจจาปรณเทียนสำหรับ ป
បេក្ខជនតំណាងរាស្ត្រជាប់ឆ្នោតទាំង55រូបមកពីគណៈបក្សសង្គ្រោះជាតិព្រមទាំងកំណត់ថ្ងៃប្រជុំវិសាមញ្ញរដ្ឋសភាដើម្បីចាប់ផ្ដើមវិភាសាលើរបៀបវរៈដែលបានឯកភាពគ្នាក្នុងកិច្ចប្រជុំនៅព្រះបរមរាជវាំងកាលពីរសៀលថ្ងៃទី24កក្កដាកន្លងទៅរហូតដល់រសៀលថ្ងៃម្សិលមិញនេះនៅមិនទាន់មានការឆ្លើយតបបែបណាពីលោកសខេងដែលទទួលបន្ទុកជាអ្នកចរចាជាមួយនឹងគណៈបក្សសង្គ្រោះជាតិនោះនៅឡើយទេក្រៅពីការបាត់បញ្ចប់ចំនួននយោបាយនៅកម្ពុជាអស់រយៈពេលពេញមួយឆ្នាំទន្ទឹមនឹងនេះដែរកម្លាំងប៉ូលីសគ្រប់ប្រភេទប្រមាណជា 2000 នាក់ដែលមានប៉ូលីសកងអន្តរាគមន៍បង្ក្រាបបាតុកម្មប៉ូលីសចរាចរណ៍និងប៉ូលីសក្រោមបញ្ជាអគ្គស្នងការនគរបាលរាជធានីភ្នំពេញបានជួបប្រជុំគ្នាដើម្បីបូកសរុបពីការងាររក្សាសន្តិសុខនៅក្នុងបរិវេណពហុកីឡដ្ឋានជាតិអូឡ িম্প ិកនៅក្នុងកិច្ចប្រជុំបូកសរុបនេះលោកជួនសវណ្ណអគ្គស្នងការរងនគរបាលជាតិបានបញ្ជាក់ថាក្នុងរយៈពេលមួយឆ្នាំដែលមានបាតុកម្មចំនួន445លើកនោះធ្វើឲ្យខូចខាតនិងខាតបង់ថវិកាប្រមាណជាង$72 លាននិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈនិងឯកជនរោងចក្រគម្រាមកំហែងអ្នកវិនិយោគជាដើមព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាកាលពីព្រឹកថ្ងៃទី30ខែកក្កដាម្សិលមិញបានស្ដេចយាងប្រោសព្រះរាជទាននៅព្រះរាជអំណោយដល់ប្រជាពលរដ្ឋក្រីក្រជាកសិករចំនួន476គ្រួសារស្ថិតនៅក្នុងស្រុកព្រះស្ដេចខេត្តព្រៃវែងនេះបើតាមការផ្សាយរបស់ AKP ព្រះករុណាព្រះមហាក្សត្រព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជអំណោយដោយផ្ទាល់ព្រះហស្ថរបស់ព្រះអង្គដល់ប្រជាកសិករទាំងអស់ក្រៅពីនេះព្រះអង្គក៏បានចុះសាកសួរសុខទុក្ខនិងសំណេះសំណាលដោយផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋចំនួន17នាក់ដែលកំពុងតែមមាញឹកនៅក្នុងការដកស្ទូងស្រូវនៅវាលស្រែផងដែរស្ពានអាកាសស្ទឹងមានជ័យនឹងត្រូវបើកសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី31ខែកក្កដានេះក្រោមអធិបតីភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ពានអាកាសស្ទឹងមានជ័យត្រូវបានសាងសង់បែងចែកជា5ក្នុងនោះមានស្ពានមេ1ស្ពានតូចចំនួន3និងស្ពានក្រោមដី1ដែលចំណាយពេលសាងសង់អស់ជាង2ឆ្នាំនិងចំណាយថវិកាជាង$17 លានសហរដ្ឋអាមេរិកជាថវិកាដែលបានមកពីការវិនិយោគដីនៅតំបន់អភិវឌ្ឍជ្រោយចង្វារដោយក្រុមហ៊ុន OCIC ស្ពានអាកាសស្ទឹងមានជ័យគឺជាស្ពានអាកាសទី3នៅរាជធានីភ្នំពេញបន្ទាប់ពីស្ពានអាកាសក្បាលថ្នល់ដែលសាងសង់រួចនិងសម្ពោធកាលពីថ្ងៃទី24ខែមិថុនាឆ្នាំ2010និងស្ពានអាកាស7មករាដែលបានសម្រេចឲ្យប្រើប្រាស់កាលពីថ្ងៃទី6ខែមករាឆ្នាំ2011កន្លងទៅនេះបាទក្រោយពីបានរកឃើញថាការជួញដូរមនុស្សនិងការជួញដូរកម្លាំងពលកម្មក្រោមរូបភាពរៀបអាពាហ៍ពិពាហ៍មានការកើនឡើងគួរឲ្យព្រួយបារម្ភនោះសមាគមការពារសិទ្ធិមនុស្សនិងការអភិវឌ្ឍកម្ពុជាហៅកាត់ថា ADHOC បានធ្វើសន្និសីទកាសែតមួយកាលពីព្រឹកថ្ងៃទី30ខែកក្កដាម្សិលមិញនៅឯទីស្នាក់ការរបស់ខ្លួនដោយក្នុងនោះក៏មានការចូលរួមផងដែរពីជនរងគ្រោះដោយសារតែការជួញដូរនោះจากមិថុនារីកាព័ត៌មាននេះសមាគម ADHOC បានសម្ដែងក្តីកង្វល់របស់ខ្លួនជុំវិញការកើនឡើងនៅករណីនៃការជួញដូរមនុស្សក្រោមរូបភាពរៀបការជាមួយបុរសជនជាតិចិនករណីនេះបានកើនឡើងពី8ករណីដែលមានជនរងគ្រោះចំនួន8នាក់ក្នុងឆ្នាំ2013ឡើងដល់26ករណីក្នុងរយៈពេល6ខែដើមឆ្នាំ2014ដែលមានជនរងគ្រោះចំនួន29នាក់នៅក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃពុធនៅទីស្នាក់ការរបស់ខ្លួនអង្គការ ADHOC បានរកឃើញថាបញ្ហាដែលនាំឲ្យស្ត្រីរងគ្រោះទាំងនោះសម្រេចចិត្តរៀបការជាមួយបុរសជនជាតិចិនគឺបណ្ដាលមកពីកង្វះទីផ្សារការងារការបាត់បង់ដីធ្លីនិងការជំពាក់បំណុលគេជាដើមជាមួយគ្នានេះស្ត្រីរងគ្រោះម្នាក់ក្នុងចំណោមស្ត្រីរងគ្រោះ3នាក់ផ្សេងទៀតដែលបានបង្ហាញខ្លួននៅក្នុងសន្និសីទកាសែតដែរនោះបាននិយាយក្នុងលក្ខខណ្ឌសូមមិនបញ្ចេញឈ្មោះថាដោយសារកត្តាជីវភាពគ្រួសារក្រីក្រខ្លាំងពេកហើយដោយមានការលួងលោមពីមេខ្យល់ផងនោះនាងក៏សម្រេចចិត្តរៀបការជាមួយបុរសជនជាតិចិនដោយសង្ឃឹមថានឹងមានជីវភាពល្អប្រសើរនៅបរទេសផ្ទុយទៅវិញស្ត្រីរងគ្រោះរូបនោះបានចាញ់បោកមេខ្យល់ហើយគេយកនាងទៅលក់បន្តនៅពេលទៅដល់ប្រទេសចិននាងបានបន្តទាំងទឹកភ្នែកថានាងត្រូវបានគេបង្ខំឲ្យរួមភេទដោយហិង្សាហើយត្រូវគេឃាត់ខ្លួនឲ្យនៅតែក្នុងបន្ទប់ដោយពុំអនុញ្ញាតឲ្យចេញទៅណាឡើយទោះបីជាយ៉ាងណាស្ត្រីរូបនោះបានព្យាយាមរត់គេចខ្លួនចំនួន2លើកដោយស្វែងរកស្ថានទូតខ្មែរជួយអន្តរាគមន៍ផងដែរក៏ប៉ុន្តែស្ថានទូតខ្មែរប្រចាំប្រទេសចិនបែរជាប្រងើយកន្តើយចំពោះបញ្ហានេះទៅវិញជាមួយគ្នានេះអង្គការ ADHOC បានឲ្យដឹងថាជនរងគ្រោះដែលចាញ់បោកមេខ្យល់ទៅរៀបការជាមួយបុរសជនជាតិចិនបានជួបនៅបញ្
បញ្ហាមួយចំនួនដូចជាការធ្វើទារុណកម្មផ្លូវកាយផ្លូវចិត្តផ្លូវភេទការបង្អត់អាហារនិងការបង្ខំឲ្យធ្វើការដូចជាទាស្គរជាដើមសេចក្តីថ្លែងការណ៍បានបន្តថាពេលស្ត្រីខ្មែរដែលជាជនរងគ្រោះបានរត់ទៅដល់ស្ថានទូតឬស្ថានកុងស៊ុលខ្មែរប្រចាំនៅទីនោះដើម្បីសូមអន្តរាគមន៍តែមន្ត្រីស្ថានទូតទាំងនោះមិនយកចិត្តទុកដាក់ចេញមុខដោះស្រាយនោះឡើយផ្ទុយទៅវិញបែរជាទុកឲ្យពួកគាត់ឈរនៅមុខស្ថានទូតក្រោមអាកាសធាតុត្រជាក់ហើយមុខខំថែមទាំងមិនមានថវិកាជាប់នឹងខ្លួនសម្រាប់ទិញអាហារព្រោះមិនហ៊ានចេញពីមុខស្ថានទូតដោយខ្លាចអាជ្ញាធរចាប់ខ្លួនដោយណែនាំឲ្យក្រុមគ្រួសារខ្មែរជាពិសេសស្ត្រីឲ្យមានការប្រយ័ត្នប្រយែងសមាគមអាត់ហុកបានអំពាវនាវឲ្យរដ្ឋាភិបាលចាត់វិធានការឲ្យបានតឹងតែងចំពោះមេខ្យល់ដែលបានបោកប្រាស់ក្រោមរូបភាពអាពាហ៍ពិពាហ៍คล้ายៗទៅប្រទេសចិនដែលនាំឲ្យស្ត្រីខ្មែររងគ្រោះជាបន្តបន្ទាប់សូមបញ្ជាក់ថាកន្លងមកក្រសួងមហាផ្ទៃបានសម្ដែងនៅការចាប់អារម្មណ៍ចំពោះបញ្ហានេះដែរហើយបញ្ជាក់ថាការរៀបការណាមួយជាមួយស្ត្រីខ្មែរនៅប្រទេសចិនលុះត្រាតែឆ្លងកាត់ការទទួលស្គាល់ពីស្ថានទូតចិនប្រចាំនៅប្រទេសកម្ពុជាដោយឡែកអង្គជំនុំជម្រះសាលាដំបូងនៃសាលាក្តីខ្មែរក្រហមបានបើកសវនាការបឋមបន្ថែមមួយទៀតលើសំណុំរឿង002វគ្គ2ប្រឆាំងនឹងជនជាប់ចោទនួនជានិងខៀវសំផតកាលពីថ្ងៃពុធទី30ខែកក្កដាម្សិលមិញដោយមានការលើកឡើងនៅចំណុចចំនួន3ក្នុងនោះមានការបញ្ជាក់បន្ថែមលើបញ្ហាសំណងរដ្ឋបវេនីបញ្ហាអញ្ញត្តកម្មនិងការពិនិត្យទៅលើបញ្ហាច្បាប់នានាដែលពាក់ព័ន្ធនឹងសំណុំរឿង002វគ្គ2និងការកំណត់លំដាប់លំដោយនៃកិច្ចដំណើរការនីតិវិធីជំនុំជម្រះក្តីនិងការត្រួតពិនិត្យបឋមលើសាក្សីដែលមានសក្តានុពលដើមបណ្ដឹងរដ្ឋបវេនីនិងអ្នកជំនាញជាដើមការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬហៅកាត់ថាបាក់ឌុបនោះនឹងចាប់ដំណើរការជាផ្លូវការនៅថ្ងៃទី4ខែសីហាដើមសប្តាហ៍ក្រោយនេះហើយនៅក្នុងអំឡុងពេលនេះក្រសួងអប់រំយុវជននិងកីឡាដែលទើបតែផ្លាស់ប្តូររដ្ឋមន្ត្រីដឹកនាំថ្មីបាននឹងកំពុងតែត្រៀមខ្លួនរៀបចំគ្រប់យ៉ាងដើម្បីធ្វើយ៉ាងណាឲ្យដំណើរការប្រឡងនេះបានទទួលដោយជោគជ័យនិងត្រឹមត្រូវបំផុតនេះបើតាមអ្នកនាំពាក្យក្រសួងអប់រំដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិ AFE កាលពីថ្ងៃពុធម្សិលមិញសួងសុភារីរាយការណ៍ព័ត៌មាននេះក្រសួងអប់រំយុវជននិងកីឡានៅក្នុងឆ្នាំសិក្សា 2013-2014 នេះបានចេញជាបន្តបន្ទាប់នៅសេចក្តីថ្លែងការណ៍ឬសេចក្តីជូនដំណឹងផ្សេងៗដើម្បីផ្ដល់ភាពងាយស្រួលក្នុងការស្វែងយល់ពីការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅក្នុងឆ្នាំនេះប៉ុន្តែទន្ទឹមនឹងនេះក្រសួងក៏បានបដិញ្ញាថានឹងធ្វើយ៉ាងណារឹតបន្តឹងការប្រឡងដោយមិនឲ្យមានការលួចចម្លងឬការបែកវិញ្ញាសាឬក៏ករណីស៊ីសំណូកសុកប៉ាន់ណាមួយកើតឡើងនោះទេលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាបានបញ្ជាក់ប្រាប់វិទ្យុបារាំងថាពីឆ្នាំនេះតទៅក្រសួងអប់រំកំពុងតែធ្វើកំណែទម្រង់ចំនួន2គឺកំណែទម្រង់ផ្នែកបច្ចេកទេសដោយខុសពីឆ្នាំមុនគឺបន្ទុកជាប់ឬធ្លាក់របស់សិស្សអាស្រ័យទៅលើពេលប្រឡងបាក់ឌុបដែលមិនបូកបញ្ចូលទៅនឹងបន្ទុកពេលប្រឡងឆមាសទី1និងទី2នោះឡើយហើយចំពោះវិញ្ញាសាប្រឡងវិញគឺចេញដោយរដ្ឋមន្ត្រីនិងអនុរដ្ឋលេខាធិការរបស់ក្រសួងអប់រំដែលមិនមានការបែកធ្លាយអ្វីទាំងអស់កំណែទម្រង់មួយទៀតគឺផ្នែករដ្ឋបាលដែលនៅក្នុងឆ្នាំនេះមានការរៀបចំហេដ្ឋារចនាសម្ព័ន្ធសម្រាប់ការប្រឡងដោយមានការចូលរួមពីអ្នកសង្កេតការណ៍ពីអង្គភាពប្រឆាំងអំពើពុករលួយនិងសង្គមស៊ីវិលប្រមាណជា 2000 នាក់រាយតាមគ្រប់មណ្ឌលប្រឡងទូទាំងប្រទេសលោករស់សាលីនបាននិយាយថានៅមុនពេលប្រឡងនេះមិនមានការបែកធ្លាយវិញ្ញាសាប្រឡងណាមួយដោយពាក្យចចាមអារ៉ាមនោះឡើយព្រោះវិញ្ញាសាទាំងនោះគឺស្ថិតនៅក្នុងរង្វង់ដៃរបស់លោករដ្ឋមន្ត្រីក្រសួងអប់រំតែម្នាក់គត់លោកសាលីនបានបញ្ជាក់ថាមុនការប្រឡងក្រសួងនឹងប្រជុំពិភាក្សាជាមួយនឹងភាគីពាក់ព័ន្ធនៅថ្ងៃទី1ខែសីហាខាងមុខនៅក្នុងសម័យប្រឡងបាក់ឌុបឆ្នាំនេះក្រសួងអប់រំក៏នឹងផ្ដល់ប្រាក់បេសកកម្មគុណនឹង2ដល់គ្រប់អនុរិយតាមមណ្ឌលប្រឡងផងដែរដើម្បីកុំឲ្យមានករណីសូកប៉ាន់នេះបើតាមមន្ត្រីអ្នកនាំពាក្យក្រសួងអប់រំដដែលសូមបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិចំណេះដឹងទូទៅនិងបំពេញវិជ្ជានឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែសីហាសប្តាហ៍ក្រោយដែលមានថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមការប្រឡងឆ្នាំនេះមានបេក្ខជនសរុបចំនួន 93,456 នាក់និងមានមណ្ឌលប្រឡងចំនួន154មណ្ឌលចែកចេញជា 3,779 បន្ទប់នៅទូទាំងប្រទេសកម្ពុជាការបិទឈ្មោះសម្រាប់មណ្ឌលប្រឡងនឹងធ្វើឡើងនៅថ្ងៃទី2សីហាខណៈការបិទតារាងឈ្មោះបុគ្គលប្រឡងនឹងធ្វើឡើងនៅថ្ងៃទី3ខែសីហាការប្រឡងនេះនឹងប្រកាសលទ្ធផលនៅថ្ងៃទី29សីហានៅមណ្ឌលភ្នំពេញនិងកណ្ដាលនិងនៅថ្ងៃទី30ខែសីហាសម្រាប់មណ្ឌលប្រឡងនៅតាមខេត្តផ្សេងៗទៀតតកតងទៅនឹងព័ត៌មាននេះលោកនាងនឹងបានស្ដាប់ពិស្ដារបន្ថែមទៀតនៅក្នុងនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរបស់យើងនាពេលបន្តិចទៀត
យើងបានប្រតិការព័ត៌មានអន្តរជាតិនៅព្រឹកនេះដោយនិយាយអំពីប្រទេសអ៊ីស្រាអែលនៅថ្ងៃពុធម្សិលមិញសាលារៀនអង្គការសហប្រជាជាតិនៅតំបន់ហ្គាហ្សាបានរងការបាញ់ប្រហារជាថ្មីពីសំណាក់អ៊ីស្រាអែលសម្រាប់មនុស្សយ៉ាងហោចណាស់ចំនួន16នាក់ក្នុងនោះមានកុមារច្រើនអ្នកផងដែរភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនហៅកាត់ថាអង្គការ UNWRA បានចោទកងទ័ពអ៊ីស្រាអែលចំថាបានរំលោភបំពានច្បាប់អន្តរជាតិធ្ងន់ធ្ងរអង្គការ UNWRA បានទាមទារឲ្យសហគមន៍អន្តរជាតិឲ្យបញ្ចេញប្រតិកម្មឲ្យបានឆាប់រហ័សដើម្បីបិទបញ្ចប់ហិង្សាសម្រាប់មនុស្សនៅហ្គាហ្សាព្រំសឿនសុណារីកាក្រោយមានការបាញ់ប្រហារលើសាលារៀនអង្គការសហប្រជាជាតិនៅហ្គាហ្សាជាថ្មីទៀតកាលពីយប់ថ្ងៃអង្គារចូលព្រឹកថ្ងៃពុធម្សិលមិញអង្គការ UNWRA ដែលជាភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនបានបរិហារយោធាអ៊ីស្រាអែលចំថារំលោភបំពានធ្ងន់ធ្ងរលើច្បាប់អន្តរជាតិលោកព្យាក្រាហិនបុលប្រធានអង្គការ UNWRA បានប្រាប់ថាអង្គការបានយកអំបែងគ្រាប់ទៅពិនិត្យមើលហើយសន្និដ្ឋានថាកំទេចអាវុធទាំងនេះគឺជាកំទេចអាវុធរបស់កងទ័ពអ៊ីស្រាអែលសាលារៀនអង្គការសហប្រជាជាតិដែលរងការបាញ់ប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃពុធម្សិលមិញស្ថិតនៅជំរំចាបាលីយ៉ាមានមនុស្ស 3,300 នាក់រត់មកភៀសខ្លួនអង្គការប្រាប់ថាក្មេងៗកំពុងតែគេងលក់នៅផ្ទាល់ដីក្នុងថ្នាក់រៀនមួយកន្លែងជាមួយឪពុកម្ដាយពួកគេតែបែរជាត្រូវបានស្លាប់ក្នុងការបាញ់ប្រហារទៅវិញយោងតាមអង្គការទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនអ៊ីស្រាអែលបានទទួលដំណឹង17ដងមកហើយថាសាលារៀនអង្គការសហប្រជាជាតិបានទទួលឲ្យជនភៀសខ្លួនរាប់ពាន់នាក់ដែលរត់គេចពីប្រតិបត្តិការយោធាអ៊ីស្រាអែលចូលមកជ្រកកោនអាយុជីវិតសូម្បីតែយប់ថ្ងៃអង្គារមុនពេលមានការបាញ់ប្រហារសាលារៀនអ៊ីស្រាអែលក៏ទទួលដំណឹងនេះដែរប្រធានភ្នាក់ងារអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួនប៉ាឡេស្ទីនលោកព្យាក្រាហិនបុលបានបរិហារថាបញ្ហានេះគឺជាភាពអាម៉ាស់អន្តរជាតិគួរបញ្ជាក់ថាប្រជាជនប៉ាឡេស្ទីន 180,000 នាក់ត្រូវបានបណ្តេញចេញពីផ្ទះសម្បែងរត់គេចពីប្រតិបត្តិការយោធាអ៊ីស្រាអែលមកជ្រកកោនក្នុងសាលារៀនអង្គការសហប្រជាជាតិចំនួន83កន្លែងនេះជាលើកទី6ហើយដែលសាលារៀនអង្គការសហប្រជាជាតិរងការបាញ់ប្រហារកាលពីថ្ងៃ24កក្កដាការបាញ់ប្រហារទៅលើសាលារៀនអង្គការសហប្រជាជាតិមួយកន្លែងបានសម្លាប់ជនជាតិប៉ាឡេស្ទីនជាង15នាក់ប៉ុន្តែអ៊ីស្រាអែលបានបដិសេធថាគ្រាប់ដែលបានបាញ់ទៅលើសាលារៀននោះមិនមែនជាគ្រាប់របស់កងទ័ពខ្លួនទេបាទនៅក្នុងការវាយប្រហារកាលពីថ្ងៃពុធម្សិលមិញនោះបានធ្វើឲ្យចំនួនមនុស្សស្លាប់នៅក្នុងប្រទេសអ៊ីស្រាអែលនៅក្នុងប្រទេសប៉ាឡេស្ទីនបានកើនឡើងរហូតដល់ 1,330 នាក់ហើយរាប់ទាំងការវាយប្រហារថ្មីៗនេះទៅលើសាលារៀនរបស់អង្គការសហប្រជាជាតិនិងនៅតាមផ្សារមួយចំនួនរហូតដល់ពេលនេះមានការកើនឡើងរហូតដល់ 1,330 នាក់បាទតើតើទៅនឹងអាកាសធាតុនៅថ្ងៃពុធនិងថ្ងៃប្រហោះនេះរដ្ឋនានាស្ថិតនៅតាមបណ្ដាកោះនៅតំបន់អូសេអានីនៅមហាសមុទ្រប៉ាស៊ីហ្វិកបានប្រជុំគ្នានៅកោះកូរ៉ូក្នុងរដ្ឋមីក្រូនេសេបានពិភាក្សាគ្នាក្នុងវេទិកាកោះប៉ាស៊ីហ្វិកលើកទី45ដើម្បីរកវិធានការការពារកោះទាំងនេះប្រឈមទៅនឹងការកើនកម្ពស់ទឹកសមុទ្រកម្ពស់ទឹកសមុទ្រអាចនឹងធ្វើឲ្យលិចលង់កោះនានាពន្លិចរដ្ឋទាំងឡាយក្នុងតំបន់អូសេអានីឲ្យបាត់ស្រមោលពីផែនទីក្នុងពេលអនាគតសូមស្ដាប់ព្រំសឿនសុលណាជាថ្មីក្នុងវេទិកាកោះប៉ាស៊ីហ្វិកលើកទី45នៅមីក្រូនេស៊ីថ្ងៃពុធនិងថ្ងៃប្រហោះនេះរដ្ឋទាំង16នៃតំបន់អូសេអានីបានអំពាវនាវប្រទេសឧស្សាហកម្មនានាឲ្យចូលរួមដោះស្រាយបញ្ហាកើនកម្ពស់ទឹកសមុទ្រដែលកំពុងគំរាមពន្លិចបណ្ដាកោះនៅមហាសមុទ្រប៉ាស៊ីហ្វិកកាន់តែខ្លាំងឡើងពីមួយឆ្នាំទៅមួយឆ្នាំជាក់ស្ដែងក្នុងរដ្ឋវ៉ានូទូអាជ្ញាធរបានជម្លៀសភូមិមួយរួចទៅហើយអាកាសយានដ្ឋានទៀតសោតលែងប្រើការបានទៀតដោយសារតែកម្ពស់ទឹកសមុទ្រចេះតែកើនឡើងខ្ពស់លើពីនេះរដ្ឋវ៉ានូទូក៏កំពុងរងព្យុះធំញាក់ញ័រដែរងាកទៅប្រជុំកោះប៉ាវឡាវវិញតែក្នុង2ឆ្នាំប៉ុណ្ណោះកោះប៉ាវឡាវបានរងគ្រោះដោយព្យុះសង្ឃរាធំដល់ទៅ2ដងកោះប៉ាវឡាវមិនធ្លាប់រងគ្រោះបែបនេះទេគិតក្នុង20ឆ្នាំកន្លងមកនេះរដ្ឋនូរុវិញកំពុងចង់សាងសង់ឆ្នេរដែលបានលិចបាត់និងធ្វើទំនប់ការពារខ្លួនឡើងវិញយោងតាមប្រធានកោះប៉ាវឡាវហេតុការណ៍ទាំងអស់នេះគឺមិនមែនបណ្ដាលមកពីការកើនកម្ពស់ទឹកសមុទ្រតែមួយមុខទេវាក៏បណ្ដាលមកពីការកើនកម្ដៅសីតុណ្ហភាពក្នុងភពផែនដីដែរហើយប្រទេសដែលទទួលខុសត្រូវនោះគឺបណ្ដាប្រទេសឧស្សាហកម្មប្រទេសអភិវឌ្ឍន៍ទាំងនោះឯងព្រោះថាប្រជាជននៅតាមតំបន់ប្រទេសអភិវឌ្ឍន៍ជាអ្នកចូលរួមបង្កការកើនកម្ដៅសីតុណ្ហភាពផែនដីបណ្ដារដ្ឋស្ថិតតាមកោះប៉ាស៊ីហ្វិកក្នុងតំបន់អូសេអានីបានអំពាវនាវឲ្យប្រទេសឧស្សាហកម្មខិតខំគិតគូរដល់បរិស្ថាននិងចូលរួមជួយការពាររកវិធានការប្រឈមនឹងការគំរាមកំហែងនៃបាតុភូតធម្មជាតិទាំងនេះបណ្ដារដ្ឋនៅតំបន់អូសេអានីភ័យខ្លាចថាដោយសារការកើនឡើងកម្ពស់ទឹកសមុទ្រអាជ្ញាធរត្រូវជម្លៀសប្រជាជនទីតំបន់ដូច្នេះដីធ្លីធនធានវប្បធម៌ដែលមានតាំងពីប្រវត្តិសាស្ត្រយូរលង់មកអាចនឹងរងការបាត់បង់
លើពីនេះទៀតប្រជាជនតំបន់កោះមិនចង់ចាក់ចេញពីដីដូនតារបស់ខ្លួននោះទេពួកគេសុខចិត្តស្លាប់ក្នុងប្រទេសកំណើតវិទ្យុបារាំង RFI ភ្នំពេញ92 MHz សៀមរាប92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកលោកស្រីជាទីមេត្រីជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់នៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្ដីពីបុគ្គលិកសិក្សាបារម្ភថាវិធានការកំណែទម្រង់ក្នុងការប្រឡងសញ្ញាបត្របាក់ឌុបធ្វើឲ្យចំនួនសិស្សចុះតិចតួចបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណានិងវិធីអំពីការប្រមូលផ្ដុំបញ្ញាញាណនិងធ្វើឲ្យខ្មែរខ្លាំងនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកលោកនាងនឹងបានស្ដាប់អៀងសុកមិញនិងលើកឡើងអំពីអឺរ៉ុបត្រូវត្រៀមប្រយុទ្ធប្រឆាំងនឹងការឡើងថ្លៃឧស្ម័នប្រសិនបើវិបត្តិអ៊ុយក្រែននិងរុស្ស៊ីកាន់តែដុនដាបនីតិទស្សនៈសារព័ត៌មានព្រឹកនេះរៀបចំជូនដោយសុនមេសានិងចុងបញ្ចប់បញ្កាត់នីតិព័ត៌មានរបស់យើងលោកនាងនឹងបានស្ដាប់នីតិបទចកាដែលរៀបចំជូនដោយសុនមេសាដដែលនិយាយអំពីពេទ្យបារាំងបង្រៀនវិជ្ជាចាក់មជុលវិទ្យាសាស្ត្របែបបុរាណចិនដល់និស្សិតខ្មែរដើម្បីជួយអ្នកក្រព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបនឹងប្រព្រឹត្តទៅនៅថ្ងៃទី4ទី5ខែសីហាដើមសប្តាហ៍ខាងមុខនេះដោយមានបេក្ខជនសរុបជិត 10,000 នាក់ចូលរួមប្រឡងមុនពេលប្រឡងមកដល់ក្រសួងអប់រំយុវជននិងកីឡាបានដាក់ចេញនូវវិធានការនិងបទបញ្ញត្តិដ៏តឹងរ៉ឹងជាច្រើនដើម្បីសាកល្បងនៃផែនការកំណែទម្រង់លើវិស័យអប់រំនៅកម្ពុជាក្នុងឆ្នាំ2014នេះជាមួយនឹងវិធានការដ៏ថ្មីៗនេះអ្នកជំនាញនិងបុគ្គលិកសិក្សាមួយចំនួនបានបង្ហាញពីការព្រួយបារម្ភថាចំនួនសិស្សដែលប្រឡងជាប់នៅក្នុងសម័យប្រឡងឆ្នាំនេះនឹងថយចុះប៉ុន្តែមន្ត្រីក្រសួងអប់រំរំពឹងថាសិស្សនឹងកាន់តែជាប់ច្រើនជាងឆ្នាំមុនទៅវិញសូមស្ដាប់នៅសេចក្តីរាយការណ៍នេះដែលរៀបចំជូនដោយខ្ញុំបាទដូចតទៅពាក់ព័ន្ធនឹងបញ្ហានេះក្រសួងអប់រំយុវជននិងកីឡាបានចេញសេចក្តីជូនព័ត៌មានសេចក្តីណែនាំផ្សេងៗជាច្រើនរួមទាំងការជូនដំណឹងអំពីទី1គឺមណ្ឌលប្រឡងតាមវិធីខេត្តទី2អំពីការបរិច្ឆេទនិងមុខវិជ្ជាដែលត្រូវប្រឡងទៅតាមកាលវិភាគសម្រាប់ថ្ងៃទី4ថ្ងៃទី5សីហាvàការបង្ហាញពីកម្រិតវិន័យរបស់ឯកជនថាតើគាត់ត្រូវធ្វើខ្លះហើយអ្វីខ្លះជាអង្គើដែលគាត់ត្រូវស្ថិតនៅក្នុងទុកថាជាបទល្មើសvàការកម្រិតវិន័យរបស់លេងមន្ត្រីអប់រំហើយនឹងពាក់ព័ន្ធនឹងកម្រងជួនទីកិច្ចរបស់គណៈកម្មការមួយនេះគឺជាការរៀបរាប់របស់លោករស់សាលីននាយកខេត្តកាឡៃនិងជាអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សាលីនបានរំលឹកឡើងវិញនូវវិធានការនិងបទបញ្ញត្តិនានាដែលក្រសួងអប់រំបានដាក់ចេញដើម្បីឲ្យបុគ្គលិកសិក្សានិងបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិយល់អំពីនីតិវិធីនិងការចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្របាក់ឌុបនៅថ្ងៃទី4និងថ្ងៃទី5ខែសីហាដើមសប្តាហ៍ក្រោយនេះលោករស់សាលីនបន្ថែមការប្រឡងនេះកំណែទម្រង់នេះចូលទៅទី2ជាមួយហៅទៅទីចែកទេសទី2ទៅទីរដ្ឋបាលក្នុងទៅទីចែកទេសគឺក្រសួងបានឆ្នាំនេះគឺមិនបានយកបន្ទុកក្នុងប្រចាំថ្នាក់ចាំឆ្នាំរបស់បេក្ខជនទេគឺបន្ទុកយើងយកតែបន្ទុកនៅថ្ងៃប្រឡងពីថ្ងៃនេះតែម្ដងបាទទី1ទី2ពាក់ព័ន្ធទៅនឹងមណ្ឌលប្រឡងគឺថាយើងប្រមូលផ្ដុំមណ្ឌលប្រឡងនៅក្នុងរាជធានីខេត្តដើម្បីងាយស្រួលក្នុងការគ្រប់គ្រងហើយនឹងហេដ្ឋារចនាសម្ព័ន្ធនៃសាលាវិទ្យាល័យមួយនេះមានលក្ខណៈល្អប្រសើរទី3ពាក់ព័ន្ធទៅនឹងបច្ចេកកម្មគឺថាក្រសួងបានគិតជាចំនួនថ្ងៃដូចគ្នាគឺកិច្ចដដែលគឺបានយើងគុណនឹង2បាទបច្ចេកកម្មបាទទី3ពាក់ព័ន្ធទៅនឹងសិទ្ធិនៃការបែងចែកគណៈកម្មការឬក៏អនុគណៈកម្មការគ្រប់គ្រងការប្រឡងនេះគឺរាប់តាំងពីការរៀបចំរាប់ទាំងពីដំណើរការសំណេរដំណើរការធ្វើកំណែដំណើរការចេញលទ្ធផលនេះគឺយើងផ្ដាច់លេងសមាជិកក្រុមគណៈកម្មការមួយដាច់ពីគ្នាទស្សនវិជ្ជារដ្ឋបាលគឺថាផ្សេងទៀតគឺនៅក្នុងឆ្នាំនេះគឺយើងមានភាគី3ចូលរួមដោយកន្លងមកយើងមានតែបេក្ខជននិងក្រសួងអប់រំជាអ្នកធ្វើការឥឡូវនេះគឺមានអ្នកធ្វើការឬអ្នកទី3ដែលអង្គភាពឆាំងទូពុកលួយជាអ្នកដែលសម្របសម្រួលនិងកំណត់ទូទីភារកិច្ចក៏ដូចជាកម្រិតវិន័យនៃអ្នកធ្វើការនោះ
ជាមួយនឹងវិធានការដ៏តឹងរ៉ឹងនេះក្រសួងអប់រំយុវជននិងកីឡាក៏បានចេញនូវសេចក្តីអំពាវនាវឲ្យសាធារណជនមាតាបិតាឬអាណាព្យាបាលនិងសិស្សានុសិស្សទាំងអស់ឲ្យប្រុងប្រយ័ត្ននិងកុំឲ្យចាញ់បោកជនខិលខូចមួយចំនួនដែលបន្លំលក់វិញ្ញាសាសម្រាប់ប្រឡងសញ្ញាបត្របាក់ឌុបដែលគ្រោងនឹងប្រព្រឹត្តទៅនៅថ្ងៃទី4និងថ្ងៃទី5ខែសីហាប៉ុន្តែក្រសួងបានកត់សម្គាល់ថាវិញ្ញាសាប្រឡងបាក់ឌុបឆ្នាំនេះនឹងមិនអាចបែកធ្លាយបានទេដោយសារតែរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួននរ៉ុនជាអ្នកទទួលខុសត្រូវក្នុងការចេញវិញ្ញាសាប្រឡងដូចនេះវិញ្ញាសាគឺបែងចែកចេញជាពីរគឺវិញ្ញាសាសម្រាប់ថ្នាក់វិទ្យាសាស្ត្រសង្គមនិងវិញ្ញាសាសម្រាប់វិទ្យាសាស្ត្រពិតលោករស់សាលិនបន្ថែមបាទទូទាំងប្រទេសគឺយើងអនុវត្តទៅតាមវិញ្ញាសាតែមួយថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់វិទ្យាសាស្ត្រសង្គមបទដ្ឋានផ្សេងៗគឺអនុវត្តដូចគ្នានៅទូទាំងប្រទេសហ្មងបាទជាការពិតដូចអ្វីដែលរដ្ឋមន្ត្រីក្រសួងអប់រំថ្មីលោកហងជួននរ៉ុនបានអះអាងតាំងពីដើមរៀងមកថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបគឺជាការឆ្លុះបញ្ចាំងនៃផែនការកំណែទម្រង់វិស័យអប់រំនៅកម្ពុជាប៉ុន្តែជាមួយនឹងកំណែទម្រង់ដ៏ប្រញាប់ប្រញាល់បែបនេះនឹងធ្វើឲ្យជួបបញ្ហាទៅវិញទីហើយវិធានការដ៏តឹងរ៉ឹងនៅពេលប្រឡងនាថ្ងៃច័ន្ទខាងមុខនេះអាចនឹងធ្វើឲ្យសិស្សប្រឡងជាប់មានចំនួនតិចតួចជាងមុននេះបើតាមការបញ្ជាក់ពីលោករងឈុនប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យលោករងឈុនប៉ុន្តែរាល់ចំណាត់ការវាអត់មានអ្វីដែលផ្លែកទេយើងតែឃើញថ្នាក់ដឹកនាំក្រសួងនៅពេលថ្ងៃប្រឡងជិតមកដល់តែងតែមានចេញសេចក្តីណែនាំហើយនឹងធ្វើការបដិញ្ញាចិត្តប៉ុន្តែនេះគ្រាន់តែជាចំណុចថ្មីមួយដែលរដ្ឋមន្ត្រីថ្មីឡើងកាន់តំណែងក្រសួងអប់រំហើយបានបើកចំហលោកសីរិទ្ធីនាយកប្រតិបត្តិវិទ្យាស្ថានខ្មែរសម្រាប់អភិវឌ្ឍជាតិហៅកាត់ថាខាញដែលត្រៀមបញ្ជូនអ្នកសង្កេតការចំនួន80នាក់ឲ្យចូលរួមសង្កេតការនៅក្នុងការប្រឡងបាក់ឌុបនៅក្នុងខេត្តកំពតនិងក្រុងភ្នំពេញនាពេលខាងមុខលោកសីរិទ្ធីវិធានការមានហើយពីមុនក៏មានវិធានការដូចតែគ្នាហ្នឹងប៉ុន្តែគ្រាន់តែការអនុវត្តអត់អាចអនុវត្តបានណាប៉ុន្តែយើងឃើញថាបើសិនជាក្នុងនេះពេលនេះគឺមានការបដិញ្ញាចិត្តក្នុងការអនុវត្តនីតិវិធីអនុវត្តសេចក្តីប្រកាសរបស់ខ្លួនអនុវត្តបទបញ្ញត្តិមានដែលបានដាក់ហ្នឹងខ្ញុំគិតថាហ្នឹងគឺល្អមានដំណើរការល្អសម្រាប់ពេលខាងគឺក្នុងប្រទេសឡងខាងមុខនេះបាទវាមិនខុសគ្នាមែនប៉ុន្តែពីមុនយើងឃើញថាមានប៉ុន្តែមានការនេះចែកទៅដូចនេះប៉ុន្តែការអនុវត្តវាអត់មានទេបាទប៉ុន្តែពេលនេះយើងសង្ឃឹមថានឹងមានការអនុវត្តលោករងឈុនបន្ថែមយើងនឹងរងចាំមើលថាតើលោករដ្ឋមន្ត្រីថ្មីនឹងគាត់មានចំណាត់ការមានប្រសិទ្ធភាពក្នុងកម្រិតណាហើយសមាគមគ្រូបង្រៀននៅកម្ពុជាឯករាជ្យក៏យើងនឹងចូលរួមតាមឃ្លាំមើលនៅដំណើរការនៃប្រឡងនេះផងដែរលោករស់សាលីនអ្នកនាំពាក្យក្រសួងអប់រំវិល័យចំពោះអ្នកសន្និដ្ឋានថាដំណើរការនេះអាចថាមិនទៅទទួលបានជោគជ័យឬក៏ដូចពីមុនដែរហើយសូមឲ្យធ្វើការពិចារណាឲ្យមានលក្ខណៈទីជម្រៅបន្តិចបើយើងមើលព្រៃតែខាងក្រៅទាំងមូលយើងមិនមើលថាតើនៅក្នុងនោះមានក្លឹមដីមាននឹងនួនដែលយើងចេះតែថាឡើយទាំងអស់តែនេះជាចំណុចមួយខ្វះខាតដែរចំពោះការផ្ដល់ទស្សនវិជ្ជាផ្សេងៗបាទបុគ្គលិកសិក្សាប្រចាំនៅខេត្តតាកែវនិងជាអ្នកត្រួតពិនិត្យអគារបាទគឺតាមការខ្ញុំសង្ឃឹមថានឹងបានទទួលបានការជោគជ័យតែមានបញ្ហាប្រឈមបើសិនបើគ្រូបង្រៀនអនុវត្តទៅតាមកាត់ដោយឲ្យសិស្សធ្លាក់ឬក៏កែទៅតាមគោលការណ៍របស់រដ្ឋមន្ត្រីនៅពេលដែលសិស្សធ្លាក់កើតដល់អាដាមមន្ត្រីគាត់នឹងមានវិធានការយ៉ាងណាឬនៅពេលដែលឧទាហរណ៍ខ្ញុំលើករឿងមួយនៅពេលដែលប្រឡងឈុំនេះនៅពេលដែលសិស្សត្រូវបកឯកភាពនៅពេលដែលសិស្សឡើងដល់តវ៉ាអាដាមរដ្ឋមន្ត្រីគាត់ចេញលិខិតថ្មីដែលធ្វើឲ្យមានការប៉ះពាល់ដល់គ្រូមួយចំនួនដែរបុគ្គលិកសិក្សានៅខេត្តកណ្ដាលលោកសែមពុទ្ធីអ្វីដែលសំខាន់គឺត្រូវក្រសួងនឹងគាត់ធ្វើឲ្យច្បាស់លាស់បំផុតផងដែរសំខាន់គុំរបៀបថាចាប់ប្រតិយផ្លងហើយចង្វាទុកប្រតិយរស់ឲ្យស៊ីប្រតិយទៅខ្លួនចង្វាដែរគឺអប្រយោជន៍យ៉ាងហ្នឹងអញ្ចឹងវិធានការហ្នឹងវាអត់មានប្រសិទ្ធភាពទេវាតាមបានប្រសិទ្ធភាពពីឆ្នាំហ្នឹងហើយឆ្នាំក្រោយគេលេខជឿជាក់ហើយជាសំខាន់បើគាត់ធ្វើតាំងពីលើទៅដល់ក្រោមខ្ញុំធ្វើពីក្រោមឡើងលើវាអត់ល្អគេបោកផ្ទះគេបោកពីលើចុះមកក្រោមគឺតែបោកពីក្រោមឡើងទៅលើដូចខ្ញុំជំរាបជូនខាងដើមអញ្ចឹងកំណែទម្រង់របស់យើងគឺមានទស្សនវិជ្ជា2ទស្សនវិជ្ជាផ្សេងទៀតនិងទស្សនវិជ្ជារដ្ឋបាលបាទដូច្នេះវាមានឃើញពីផ្លៃពីឆ្នាំកន្លងមកមានន័យថានៅពេលដែលមានដាក់នៃវិធានការកំណែទម្រង់ទៅគឺនៃតែជាតែជំនាញគាត់ប្រឹងរៀនតាមពីដើមឆ្នាំគ្រប់គ្នាហើយរហូតដល់ថ្ងៃកន្លងហើយគឺតាមអ្នកប្រឹងរៀនមិនមានការឆ្វាត់ឆ្វៃរុករោគឯកសារផ្សេងៗដូចឆ្នាំកន្លងមកទេនេះជាសញ្ញាណបឋមមួយបញ្ជាក់ថា
มาการประลองที่ดีนะใส่คือถึงอันใต้ที่เช่นสมัครที่แต่กดปรังเรียนวิชนามปิ้งยุ่งเรือไว้ในกดปรังนี้กระทรวงหรือโบอาชาสมบัติตัวคำยังบนมอนทาอัตราในการจวบนึกถึงตัวมาโลกรองชนยื่นมีนจำเนื้อแต่ตัวจีโปรการปฏิญาจัดนี่วิกรอนแต่เชื่อการปฏิญาจัดแต่ใบเอาเมียนประสิทธิภาพตลอดสาบจวบชิมวยตรงเวอร์หรือสกามเพียบไตรเวอร์นั่งปัจจัยกลองมาแต่ยื่นคืนอย่างมีในการปฏิญาจัดเชื่อหลบคลังปนใต้มันมีในชนะการไอมีในประสิทธิภาพนุเกโลกรูซาเลมเป็นเจ้าบันทันยื่นคัดคำกระทรวงทางรู้ที่ตัดนอมของกรมการเงินใช้ที่บริมูลฐานในมือนอนมือนี่ขวดโยกสตุตะที่แท้ในพนักงานวัดการเงินมาดำเนินนี่ยื่นคำทางบานจุดเชิงโลกเซนที่บันทันตามการเช่นในแนวโน้มหรือเกิดบางทางนี้ยังคือถ้าเสียโดยจิกลัวเงินการตกจับได้ในการรถตั้งในการประลองนั้นนะจึงเป็นยังคือถ้าอนุรักษ์มือบูตรเมียนการแนวโน้มอย่างตั้งรังปีช่วงให้ตรเมียนการตามดามอย่างตั้งรังปีองค์การสังคมสิวิลเพราะให้นังปีองค์เพียบอย่างเบอร์รวยยังคือถ้าอาจจะการมาเพียบมันเราก็ได้ในนี้ยังสังคมถ้ายังเมียนมันเมียนในการล้างเจียดลงพลที่ว่าไปตัวยังคือยังเมียนทำมันผมรอบปอนเป็นหนึ่งปัญหานั้นต้องการจะรู้มั้งจึงจะยังคือทางการปรัญญาเจ็ดกระบอกรอนไตรจงเอาร่มคือมันเอาเมียนการลิขิตตาสมเด็จท่าการประลองสัญญาบัตรประชุมศึกษาตุติยภูมิหรือกสัญญาบัตรดุบหนึ่งประประตูในไงตีบุญดอกไงตีตามไงเสียหายขมุกนี้โดยมีน150 มวยบรรดุใจจันเจียใบปอนประปี170 ประมุขบรรทุกโดยมีนไปกิจจำนวนประบุญเมินใบปอน450 ประมุขเนี่ยโจรุ่มประลองหายขนมมีเนี่ยสังเกตการจำนวนปีปอนเนี่ยมอปีองค์การสังคมสิวิลหนึ่งองค์การเพียบประชังอำเภอปกรุยได้โจรุ่มคลอมมือในตามบรรดุเนี่ยในตัวอย่างประเทศកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសតគីណាលមួយសម្រាប់ការឈឺចុកចាប់មួយគីណាលក្របសម្រាប់ឈឺចុកចាប់ពេលមករដូវស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈរមណីយដ្ឋាននាតាយាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកអង្គការស៊ីប៉ាមានសិទ្ធិច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាពសាកលវិទ្យាល័យអាមេរិកខាងភ្នំពេញ AUPP ជាសាកលវិទ្យាល័យអាមេរិកទី1នៅកម្ពុជានិងធនាគារ Eslida ជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តទេសនាព្រឹត្តិការណ៍កម្ពុជាសង្គមខ្មែរខ្វះធនធានមនុស្សជារឿងមួយប៉ុន្តែធនធានមនុស្សដែលមានតិចតួចស្រាប់ទៅហើយនោះបែរជាបែកខ្ញែកគ្នាទៅតាមនិន្នាការនយោបាយឬបពុនិយមដែលមិនអនុញ្ញាតឲ្យខ្មែរពួតដៃគ្នាជាធ្លុងមួយបានក្នុងស្ថានភាពដែលប្រទេសជាតិកំពុងត្រូវការការអភិវឌ្ឍក្នុងសន្ទុះយ៉ាងលឿនមួយដើម្បីរត់ឲ្យទាន់គេឯងក្នុងតំបន់ការប្រមូលផ្ដុំបញ្ញាញាណនិងសក្តានុពលដែលមានស្រាប់បូកផ្សំនឹងជំនួយពីសហគមន៍អន្តរជាតិគឺជាចលនាករមិនអាចខ្វះបានដើម្បីឲ្យសង្គមខ្មែរខ្លាំងនិងឈានទៅកាត់បន្ថយការពឹងពាក់លើបរទេសឲ្យបានឆាប់យើងស្ដាប់បទវិភាគរបស់ប៉ែនបូណាប្រទេសកម្ពុជាពឹងផ្អែកយ៉ាងខ្លាំងនៅឡើយទៅលើជំនួយបរទេសហេតុផលនៃសង្គ្រាមនិងរបបប្រល័យពូជសាសន៍ខ្មែរក្រហមជារឿងដែលមិនអាចបដិសេធបានពីព្រោះថាសង្គ្រាមនិងការកាប់សម្លាប់អ្នកចេះដឹងស្ទើរតែផុតពូជក្នុងរបបខ្មែរក្រហមគឺជាឫសគល់នៃភាពក្រីក្រដែលពិបាកនឹងស្ដាររយៈពេល35ឆ្នាំក្រោយការដួលរលំនៃរបបប៉ុលពតជាពិសេស2ទសវត្សរ៍ចុងក្រោយនេះគឺជាពេលវេលាដ៏សំខាន់ណាស់សម្រាប់ស្ដារប្រទេសជាតិឡើងវិញសមិទ្ធផលដែលមាននៅចំពោះមុខទាំងឡាយទាំងហេដ្ឋារចនាសម្ព័ន្ធរឹងនិងទន់រួមទាំងសមិទ្ធផលខាងនយោបាយផងគឺជាភស្តុតាងនៃកិច្ចខិតខំប្រឹងប្រែងរបស់ខ្មែរគ្រប់ភាគីនៅក្នុងបបហេតុស្ដារប្រទេសជាតិឡើងវិញពីគំនរផ្លេសផងប៉ុន្តែសមិទ្ធផលប្រហែលជាមានច្រើនសន្ធឹកសន្ធាប់ជាងនេះប្រសិនបើខ្មែររកឃើញឯកភាពជាតិដ៏ពិតប្រាកដមួយជាការពិតណាស់ក្នុងសង្គមសម័យបច្ចេកវិទ្យាទំនើបដូចជាបច្ចុប្បន្នការកសាងប្រទេសត្រូវពឹងផ្អែកយ៉ាងខ្លាំងណាស់ទៅលើធនធានបញ្ញាទោះបីជាសង្គមខ្មែរនៅខ្វះខាតអ្នកចេះដឹងប៉ុន្តែប្រទេសនេះក៏មិនមែនគ្មានអ្នកចេះដឹងនោះដែរទាំងអ្នកដែលបានទទួលការអប់រំខ្ពង់ខ្ពស់មកពីបរទេសនិងទាំងអ្នកដែលទទួលបានការអប់រំនៅក្នុងស្រុកមានច្រើនកកូបញ្ហានៅត្រង់ថាបញ្ញាញាណទាំងអស់នោះ
មិនត្រូវបានប្រមូលផ្ដុំគ្នាដើម្បីបុព្វហេតុស្ដារប្រទេសជាតិឡើងវិញនោះឡើយមានមូលហេតុច្រើនយ៉ាងដែលធ្វើឲ្យធនធានបញ្ញារបស់ខ្មែរបែកខ្ញែកនិងមិនអាចចូលគ្នាចុះមូលហេតុទី1គឺដោយសារតែពណ៌សម្បុរនយោបាយបញ្ញវន្តដែលស្ថិតក្នុងនិន្នាការនយោបាយខុសគ្នាមានទស្សនៈផ្ទុយគ្នាស្រឡះអំពីការអភិវឌ្ឍប្រទេសបើទោះបីជាពួកគេទទួលបានការអប់រំពីប្រភពតែមួយក៏ដោយពួកគេវាប្រហាររិះគន់គ្នាដោយឈលលើទស្សនវិជ្ជានយោបាយច្រើនជាងទស្សនវិជ្ជាបច្ចេកទេសនៅពេលដែលផលប្រយោជន៍នយោបាយដឹកមុខចំណេះជំនាញរបស់បញ្ញវន្តទាំងនោះក៏ត្រូវបែកខ្ញែកគ្នាដោយជៀសមិនផុតមូលហេតុទី2គឺការប្រកាន់បកពួកនិយមនិងផលប្រយោជន៍អ្នកចេះដឹងពិតប្រាកដដែលចេញពីប្រភពគ្រួសារអ្នកក្រីក្រមិនសូវជាមានសំណាងដូចកូនអ្នកធំឬអ្នកមានខ្សែស្រឡាយបកពួកនោះឡើយយ៉ាងហោចណាស់ពួកគេត្រូវតែចេះសម្របខ្លួនយ៉ាងល្អទៅនឹងអ្នកនយោបាយពីព្រោះអ្នកចេះដែលមិនចង់ពាក់ព័ន្ធនឹងរឿងនយោបាយនឹងមិនអាចឡើងទៅកាន់តួនាទីសំខាន់ណាមួយបានឡើយព្រោះទៅវិញអ្នកមិនចេះតែតាំងខ្លួនថាជាអ្នកចេះច្រើនតែមានសំណាងជាងឲ្យតែពួកគេពូកែសម្ដែងតាមអ្នកនយោបាយអ្នកចេះដឹងខ្លះទៀតដោយសារតែផលប្រយោជន៍ក៏សុខចិត្តបំភ្លេចឧត្តមគតិចោលហើយបិទមាត់សំងំសុកយករួចខ្លួនមូលហេតុទី3គឺអំនួតអាចចាត់ទុកថាជារឿងអកុសលមួយក៏ថាបានដែរដោយសារតែអ្នកចេះមួយចំនួនច្រើនតែចូលគ្នាមិនចុះដោយសារតែពួកគេមានអំនួតរៀងៗខ្លួននិយាយតាមបែបផ្សេងអ្នកចេះដឹងដែលគេចាត់ទុកថាជាអ្នកប្រាជ្ញឬក៏បណ្ឌិតខ្មែរមួយចំនួនមិនអាចអង្គុយនិយាយជាមួយគ្នាបានទេមិនបានដោយសារតែម្នាក់ច្រើនតែសំអាងថាខ្លួនឯងជាអ្នកចេះគ្មានអ្នកណាព្រៀបហើយក៏ប្រកាន់ជំហររឹងកំព្រឹសដោយមិនចេះស្ដាប់ហេតុផលអ្នកដទៃការបែកបាក់ចូលគ្នាមិនចុះដូចបានលើកឡើងខាងដើមគឺជាឧបសគ្គធំធេងបន្ថែមពីលើកង្វះធនធានមនុស្សដែលប្រទេសនេះកំពុងតែជួបប្រទះស្រាប់នេះគឺជាចំណុចខ្សោយដែលធ្វើឲ្យសង្គមខ្មែរបន្តស្ថិតក្នុងសភាពក្រីក្រនិងពឹងលើជំនួយបរទេសយ៉ាងខ្លាំងនៅឡើយដូច្នេះជាដំណោះស្រាយឧបសគ្គទាំងអំបិលម៉ានដូចបានរៀបរាប់ខាងដើមគួរតែត្រូវបានលើកចេញជាចាំបាច់ដើម្បីឲ្យខ្មែរខ្លាំងនិងមានទឹកមាត់ប្រៃនៅលើឆាកអន្តរជាតិខ្មែរគួរតែចេះប្រមូលផ្ដុំធនធានបញ្ញាញាណដែលខ្លួនមានដើម្បីអភិវឌ្ឍប្រទេសឲ្យអស់លទ្ធភាពអ្នកចេះអ្វីជួយធ្វើកិច្ចការនោះទៅតាមជំនាញអ្នកចេះច្រើនបូកផ្សំជាមួយអ្នកចេះតិចដោយមិនមើលបំណាំគ្នានឹងក្លាយជាសក្តានុពលដ៏ធំមួយបានការផ្ដាច់អ្នកជំនាញឲ្យចេញពីអ្នកនយោបាយគឺជារឿងដ៏សំខាន់មួយទៀតសម្រាប់ប្រទេសកម្ពុជាពលគឺបើទោះជាអ្នកនយោបាយឆ្លោះគ្នាឬក៏ផ្លាស់ប្ដូរក៏អ្នកជំនាញនៅតែអាចបន្តធ្វើការតាមចំណេះជំនាញរបស់ខ្លួនបានដដែលគេនៅចាំបានថានៅមុនពេលសោយទីវង្គតសម្ដេចឪនរោត្តមសីហនុព្រះបរមរតនកោដ្ឋទ្រង់បានផ្ដាំឲ្យខ្មែរសាមគ្គីគ្នាដើម្បីក្លាយជាអ្នកខ្លាំងបើទោះបីជាយឺតពេលបន្តិចតែក៏នៅតែមិនទាន់ហួសពេលដែរប្រសិនបើខ្មែរចង់ឲ្យប្រទេសរបស់ខ្លួនខ្លាំងមែននោះពលគឺខ្លាំងឲ្យគេកោតស្ញប់ស្ញែងនៅលើឆាកអន្តរជាតិតែមិនមែនពូកែតែឆ្លោះគ្នាឯងរួចហើយក៏ស្រែករកអន្តរាគមន៍ពីបរទេសឲ្យជួយដោះស្រាយនោះឡើយព័ត៌មានជាតិអន្តរជាតិថ្មីប្លែកស៊ីជម្រៅមាននៅវិទ្យុបារាំង RFI អរគុណប៉ែនបណ្ណាដែលបានរៀបចំនីតិទេសនាព្រឹត្តិការណ៍កម្ពុជាស្ដីពីការប្រមូលផ្ដុំបញ្ញាញាណនិងធ្វើឲ្យខ្មែរខ្លាំងទេសនាព្រឹត្តិការណ៍ពិភពលោកការពារប្រសើរជាងព្យាបាលដោយមិនរងចាំដល់រដូវរងាឬក៏រដូវត្រជាក់ឬក៏រដូវធ្លាក់ទឹកកកភាពតានតឹងជាមួយរុស្ស៊ីដោយហេតុវិបត្តិអ៊ុយក្រែនបានជំរុញឲ្យអឺរ៉ុបត្រៀមខ្លួននិងរៀបចំជើងព្រោះប្រយុទ្ធប្រឆាំងនឹងគ្រោះតម្លៃឧស្ម័នឡើងថ្លៃប្រសិនបើរុស្ស៊ីកាច់បិទបំពង់បង្ហូរហ្គាសដែលហូរកាត់តាមប្រទេសអ៊ុយក្រែនតែអឺរ៉ុបកំពុងដោះស្រាយយ៉ាងណាចំពោះបញ្ហានេះយើងសុកមិញចូលខ្លួនមកបំភ្លឺលោកអ្នកនាងបើតាមទិន្នន័យឆ្នាំ2013របស់គណៈកម្មការអឺរ៉ុប
សហភាពអឺរ៉ុបនាំចូលឧស្ម័នហ្គាសពីរុស្ស៊ីចំនួន 133,000 លានម៉ែត្រគីបដោយមានពាក់កណ្ដាលបង្ហូរតាមបំពង់ឆ្លងកាត់ប្រទេសអ៊ុយក្រែនក្នុងករណីរុស្ស៊ីខឹងកាច់បិទបំពង់ឧស្ម័នដោយធ្លាប់កើតមានម្ដងកាលពីឆ្នាំ 2009 ពេលរុស្ស៊ីនិងអ៊ុយក្រែនមានជម្លោះពាណិជ្ជកម្មនឹងគ្នានោះគេត្រូវតែស្វែងរកប្រភពថាមពលផ្សេងមកបំពេញកង្វះខាតនេះជាពិសេសបើវិបត្តិធ្លាក់មកជួនចំពេលរដូវត្រជាក់ដែលជាពេលត្រូវការថាមពលខ្លាំងវិបត្តិឆ្នាំ 2009 ជាមេរៀនហើយពេលនេះសហភាពអឺរ៉ុបមានសមត្ថភាពទប់ទល់នឹងវិបត្តិហ្គាសច្រើនជាងមុនសម្រាប់រយៈពេលខ្លីអឺរ៉ុបអាចមានដំណោះស្រាយ3ងាកទៅប្រើបំពង់ឧស្ម័នផ្សេងទៀតប្រមូលទិញស្តុកហ្គាសទុកនិងទិញឧស្ម័នរាវធម្មជាតិដែលអាចដឹកជញ្ជូនបានតាមនាវាតាំងពីឆ្នាំ 2011 មករុស្ស៊ីនិងអាល្លឺម៉ង់បានតភ្ជាប់ដោយផ្ទាល់បំពង់ឧស្ម័នក្រោមសមុទ្របាល់ទិកដែលមានសមត្ថភាពផ្គត់ផ្គង់ឧស្ម័នប្រមាណជា 50,000 លានម៉ែត្រគូបនិង 30,000 លានម៉ែត្រគូបផ្សេងទៀតតាមបំពង់នៅយ៉ាម៉ាល់ក៏ប៉ុន្តែដើម្បីបង្កើនបរិមាណឧស្ម័នតាមផ្លូវពីរនេះគេត្រូវតែចរចាជាមួយនឹងក្រុមហ៊ុន Gazprom របស់រុស្ស៊ីជាសំណាងល្អថ្មីបើសហភាពអឺរ៉ុបមាននយោបាយខ្សោយមែនតែក្រុមហ៊ុន Gas រុស្ស៊ីក៏គ្មានព្រៀបខ្លាំងប៉ុន្មានលើអឺរ៉ុបដែរពីព្រោះប្រាក់ចំណូលពាក់កណ្ដាលរបស់ក្រុមហ៊ុនយក្សរុស្ស៊ីមួយនេះបានមកពីការលក់ឧស្ម័នឲ្យអឺរ៉ុបវិបត្តិឆ្នាំ 2009 បានធ្វើឲ្យក្រុមហ៊ុន Gazprom រុស្ស៊ីខាត់បងនិងខូចរូបភាពអស់ជាច្រើនបណ្ដាប្រទេសជាសមាជិកសហភាពអឺរ៉ុបមួយចំនួនមានជាអាចប៊ុលហ្គារី ហ្វាំងឡង់ ប៉ូឡូញឬក៏ស្លូវ៉ាគីរស់រំពឹងលើការនាំចូលឧស្ម័នរុស្ស៊ីក្នុងទំហំ 70% ក៏ប៉ុន្តែការបែងចែកឧស្ម័នបំរុងទុកក្នុងក្របខ័ណ្ឌសាមគ្គីភាពសហភាពអឺរ៉ុបអាចជួយបណ្ដោះទាល់បានបើតាមអ្នកវិភាគទីផ្សារថាមពលអឺរ៉ុបអាចមានសមត្ថភាពឧបត្ថម្ភនិងចែកចាយឧស្ម័នបានដល់ទៅ74ថ្ងៃម្យ៉ាងវិញទៀតស្ថាប័នអឺរ៉ុបទទួលបន្ទុកលើកិច្ចសហប្រតិបត្តិការឧស្ម័នបានជួបប្រជុំគ្នាជារឿយៗសិក្សាលើប្រធានបទនេះដោយខិតខំតាក់តែងជាច្បាប់និងវិធានដើម្បីធ្វើយ៉ាងណាឲ្យអឺរ៉ុបអាចបង្វិលការប្រើប្រាស់បំពង់បង្ហូរឧស្ម័នមួយណាក៏បានតាមតម្រូវការសម្រាប់ក្រុមហ៊ុនឧស្សាហកម្មចំណាត់ការផ្នែកចាត់ចែងស្តុកឧស្ម័នកម្រិតអឺរ៉ុបគឺជាការចាំបាច់ទើបអឺរ៉ុបមិនត្រូវការនាំចូលច្រើននៅឧស្ម័នរាវធម្មជាតិដូច្នេះជាសរុបមកដំណោះស្រាយមានតែមួយគឺនយោបាយនិងដែលត្រូវតែរៀបចំឲ្យបានល្អិតល្អន់ជាមុនបំផុតការនាំចូលឧស្ម័នរាវធម្មជាតិតិចតួចមិនជាថ្មីទេតែបើច្រើនវិញនោះនឹងអាចមានបញ្ហាច្រើនជាប្រកបពីព្រោះតម្លៃឧស្ម័នប្រភេទនេះថ្លៃខ្ពស់ជាងឧស្ម័នរបស់រុស្ស៊ីហើយឧស្ម័ននេះមានធ្វើចរាចរណ៍លក់ដូរជាសំខាន់នៅតែក្នុងតំបន់អាស៊ីក្នុងតម្លៃថ្លៃជាងស្ទើរតែ2ដងនៅអឺរ៉ុបសម្រាប់អ្នកឧស្សាហកម្មប្រភពថាមពលគឺជាបញ្ហាគ្រឹះដែលមានលក្ខណៈស៊ីជម្រៅខ្លាំងណាស់ Gas អាចជួបគ្រោះនាពេលអនាគតពីព្រោះគណៈកម្មការអឺរ៉ុបកំពុងតែតាក់តែងផែនការថ្មីស្តីអំពីថាមពលនិងអាកាសធាតុសម្រាប់ឆ្នាំ 2030 ដោយផ្ដល់តម្លៃយ៉ាងខ្លាំងលើថាមពលមិនចេះរីងស្ងួតសប្តាហ៍នេះ Gas ត្រូវបានគេចាត់ទុកថាជាប្រភពថាមពលអន្តរកាលមិនសូវបំពុលបរិស្ថានបំពុលតិចជាងធ្យូងថ្មនិងត្រូវបានយកមកប្រើប្រាស់បន្ថែមលើថាមពលមិនចេះរីស្ងួតបានក៏ប៉ុន្តែបើសិនជាបញ្ហាចាត់ចែងស្តុកទុកមានកើតឡើងមែនអ្នកនយោបាយក៏អាចនឹងកម្រិតការប្រើប្រាស់ប្រភពថាមពលប្រេងឬក៏ gas នេះផងក៏ថាបានស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកអរគុណអៀងសុមិញដែលបានចូលខ្លួនមកបំភ្លឺនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកអំបញ្ញមកនេះទេសនៈសារព័ត៌មាននីតិទស្សនៈសារព័ត៌មានព្រឹកនេះគឺជាភារៈរបស់សុនវិសាតែថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមបញ្ជាស្ដាប់វិសាកាសែតនៅថ្ងៃប្រហោះទី31កក្កដានេះបានចាប់អារម្មណ៍លើប្រធានរឿងផ្សេងគ្នាក៏សន្តិភាពបានចេញចំណងជើងពីជួរធំថាអាចកំបាំងក្នុងភូមិគ្រឹះបង្ខាំងមនុស្សខុសច្បាប់ធ្វើទរណកម្មនិងចាប់រំលោភសត្វសន្តិវៈអ្នកបម្រើជាមួយនឹងការបង្ហាញរូបភាពចំពីមុខភូមិគ្រឹះរបស់ជនល្មើសកាសែតបានរាយការណ៍ថាក្រោយប្រតិបត្តិការអរិយៈពេលជាង5ម៉ោងនៅទីបំផុតអាជ្ញាធរបានសម្រេចឃាត់ខ្លួនមនុស្ស6នាក់ចេញពីភូមិគ្រឹះរបស់លោកអញ្ញាដែលគេអាងថាបានបង្ខាំងមនុស្សនិងប្រព្រឹត្តអំពើហិង្សាប៉ុន្តែមានមនុស្សតែ2នាក់តែប៉ុណ្ណោះត្រូវបានរកឃើញដោយឡែកមនុស្សដទៃទៀតរួមទាំងជនដៃដល់បានរត់គេចខ្លួនបាត់ទៅហើយជនរងគ្រោះទាំងពីររូបនៅក្នុងភូមិគ្រឹះដែលរងការវាយដំនិងរំលោភសេពសន្តិវៈនោះមានកុមារាអាយុ10ឆ្នាំនិងស្ត្រីវ័យក្មេងអាយុ18ឆ្នាំម្នាក់
ដោយគ្នានេះដែររស្មីកម្ពុជាក៏បានចាប់អារម្មណ៍លើប្រធានរឿងធ្វើទរណកម្មនឹងការចាប់រំលោភនេះផងដែរកាសែតបានអះអាងថាអ្នកប្រព្រឹត្តបទល្មើសទាំងអស់នេះគឺជាមន្ត្រីជាន់ខ្ពស់យោធាដែលឡែកនៅលើទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍វិញកាសែតបានចេញចំណងជើងធំជាងគេថាពូវិកលចរិតកាប់សម្លាប់ក្មួយបន្ទាប់ពីសមត្ថកិច្ចឡោមព័ទ្ធជាង10ម៉ោងកាសែតបានរាយការណ៍ដោយផ្ដើមពីពាក្យសម្ដីចុងក្រោយរបស់កុមារាអាយុ6ឆ្នាំបាននិយាយប្រាប់ទៅកាន់ម្ដាយរបស់ខ្លួនឲ្យអោបខ្លួនឲ្យជាប់មុនពេលដែលខ្លួនបានលាចាកលោកបន្ទាប់ពីពូវិកលចរិតបានចាប់ចងនិងកាប់ចិញ្ច្រាំអស់ជាច្រើនកន្លែងកាសែតបានពិពណ៌នាពីស្ថានភាពនិងសម្ភារអ្នកភូមិដែលបានរៀបរាប់ពីព្រឹត្តិការណ៍កាប់សម្លាប់នោះប៉ុន្តែជនបង្កដែលជាមៀលក៏ត្រូវបានស្លាប់បន្ទាប់ពីបានដេញកាប់ប៉ូលីសអាជ្ញាធរហើយប៉ូលីសអាជ្ញាធរបានសម្រេចចិត្តបានសម្លាប់តែម្ដងចំណែកឯកម្ពុជាថ្មីវិញបានចាប់អារម្មណ៍លើការកោតសរសើរពីព្រះមហាក្សត្រទៅលើនាយករដ្ឋមន្ត្រីកម្ពុជាអមជាមួយរូបភាពព្រះមហាក្សត្រសម្ដេចព្រះបរមនាថនរោត្តមសីហមុនីយាងទៅសួរសុខទុក្ខប្រជាពលរដ្ឋតាមភ្លឺស្រែក្នុងខេត្តដកស្ទូងកាសែតបានដាក់ចំណងជើងថាព្រះករុណាព្រះមហាក្សត្រកោតសរសើរសម្ដេចអគ្គមហាសេនាបតីតេជោចំពោះការដឹកនាំប្រទេសមានសេចក្តីសុខនិងការរីកចម្រើនកាសែតបានរាយការណ៍ថានៅក្នុងព្រះរាជពិធីសំណេះសំណាលនិងចែកអំណោយដល់ប្រជានុរាស្ត្រព្រះមហាក្សត្របានថ្លែងកោតសរសើរពីការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីយើងវិលមកចាប់អារម្មណ៍លើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍សារជាថ្មីកាសែតបានដាក់ចំណងជើងថាកូនស្រីលោកកឹមសុខាអាចកាន់តំណែងគោជបកាសែតដែលបានធ្វើបទសម្ភាសន៍ជាមួយនឹងមន្ត្រីជាន់ខ្ពស់គណៈបកបានអះអាងថាគណៈបក្សសង្គ្រោះជាតិកំពុងតែសម្លឹងមើលអិសរាជជនសង្គមស៊ីវិលពីររូបនិងកូនស្រីរបស់លោកកឹមសុខាអ្នកទាំង3រូបគឺនឹងកាន់តំណែងគោជបក្នុងកូតាគណៈបក្សសង្គ្រោះជាតិចំនួន4កន្លែងបើតាមភ្នំពេញប៉ុស្តិ៍ដែលបានដកស្រង់សម្ដីមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិប៉ុន្តែសូមមិនបញ្ចេញឈ្មោះលោកគួយបញ្ញានាយកប្រតិបត្តិអង្គការជំនាញការបោះឆ្នោត Confrel និងលោកយេងវិរៈនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍និងកញ្ញាកឹមមនោវិជ្ជាកូនស្រីលោកកឹមសុខាដែលបច្ចុប្បន្នកាន់តំណែងជាអនុប្រធានផ្នែកកិច្ចការសាធារណៈនៃគណៈបក្សសង្គ្រោះជាតិនឹងអាចចូលទៅកាន់តំណែងគោជបប្រពន្ធដដែលនោះបានអះអាងប្រាប់ភ្នំពេញប៉ុស្តិ៍ថាដំណឹងនេះគឺ 99% ហើយដែលអ្នកទាំង4រួមទាំងលោកគួយប៊ុនរឿនដែលបានលាលែងពីតំណែងតំណាងរាស្ត្រនឹងក្លាយទៅជាសមាជិកគោជបទាំង4រូបពីកូតាគណៈបក្សសង្គ្រោះជាតិកញ្ញាកឹមមនោវិជ្ជាដែលមានអាយុ32ឆ្នាំបានប្រាប់ភ្នំពេញប៉ុស្តិ៍ថាមានការសួរនាំពីគណៈបកលើចំណាប់អារម្មណ៍របស់កញ្ញាក្នុងការឈរជាបេក្ខភាពប៉ុន្តែកូនស្រីច្បងរបស់អនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខារូបនេះបានអះអាងថាខ្លួនកំពុងតែពិចារណាបើតាមភ្នំពេញប៉ុស្តិ៍ដដែលលោកគួយបញ្ញាវិញក៏បានអះអាងថាខ្លួនមិនទាន់ទទួលបានការស្នើជាផ្លូវការពីគណៈបក្សសង្គ្រោះជាតិនោះទេតែតងជាមួយនឹងបេក្ខភាពគោជបនេះដែរលោកស្រីពងជីវែកបានប្រាប់ភ្នំពេញប៉ុស្តិ៍ថាសមាជិកគោជបគួរតែមានអភ័យឯកសិទ្ធិព្រោះថាអភ័យឯកសិទ្ធិនេះនឹងធ្វើឲ្យសមាជិកគោជបទាំងអស់អាចបំពេញកិច្ចការរបស់ខ្លួនដោយមិនមានការបារម្ភភ័យខ្លាចអ្វីនោះទេដោយឡែកលោកជាមយាបមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាវិញក៏បានប្រាប់ភ្នំពេញប៉ុស្តិ៍ដែរថាអ្នកដែលទទួលបានអភ័យឯកសិទ្ធិនោះគឺមានតែសមាជិករដ្ឋសភានិងប្រសិទ្ធិតែប៉ុណ្ណោះយើងបន្តតាមដានលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍កាសែតបានចាប់អារម្មណ៍លើរឿងសន្តិសុខរាជធានីភ្នំពេញទទួលបានការកោតសរសើរនិងប្រាក់រង្វាន់កាសែតបានរាយការណ៍ថាទាំងអភិបាលរាជធានីភ្នំពេញនិងស្នងការនគរបាលក្រុងភ្នំពេញបានកោតសរសើរចំពោះកម្លាំងសន្តិសុខដែលបានរក្សាសន្តិសុខបានយ៉ាងល្អក្នុងអំឡុងពេលបាតុកម្មរយៈពេលពេញ1ឆ្នាំរបស់គណៈបក្សសង្គ្រោះជាតិតាំងពីក្រោយការបោះឆ្នោតយោងតាមសម្លេងរបស់ភ្នំពេញប៉ុស្តិ៍លោកអំសំអាតបានលើកឡើងថាការផ្ដល់ប្រាក់ឧបត្ថម្ភដល់កម្លាំងអាជ្ញាធរនេះអាចបង្កឲ្យមានការរិះគន់ព្រោះមានប្រជាពលរដ្ឋជាច្រើនដែលរងការវាយដំពីកម្លាំងអាជ្ញាធរយ៉ាងណាក៏ដោយបើតាមលោកអំសំអាតដដែលការបំពេញការងារដើម្បីប្រជាពលរដ្ឋគួរតែទទួលបានការលើកទឹកចិត្តព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr អរគុណសុនមេសាដែលបានចូលខ្លួនមករៀបចំនីតិទស្សនៈព្រឹត្តិការណ៍រៀបចំនៅនីតិទស្សនៈសារព័ត៌មានខ្មែរព្រឹកនេះបទយូហ្គា
និស្សិតពេទ្យខ្មែរមកពីសាកលវិទ្យាល័យពេទ្យចំនួន26រូបត្រូវបានជ្រើសរើសមកបង្រៀនវិជ្ជាចក្រមជ្ឈុលវិទ្យាសាស្ត្រដើម្បីព្យាបាលជំងឺការព្យាបាលតាមបែបចក្រមជ្ឈុលវិទ្យាសាស្ត្រលើសាច់ដោយគ្រូពេទ្យបារាំង2រូបដែលម្នាក់ជាជនជាតិបារាំងនិងវិជ្ជបណ្ឌិតមួយរូបទៀតជាជនជាតិខ្មែរសញ្ជាតិបារាំងគ្រូពេទ្យដែលបង្រៀនដោយឥតគិតថ្លៃនេះបានលើកឡើងថាការព្យាបាលតាមបែបវិទ្យាសាស្ត្រថ្មីនេះអាចព្យាបាលជំងឺមិនតិចនោះទេជំងឺទាំងនោះមានជំងឺឈឺសន្លាក់ជំងឺស្ពឹកជំងឺរ៉ាំរ៉ៃនិងសូម្បីតែជំងឺផ្ដាសាយជាដើមក៏អាចព្យាបាលបានដែរដោយឡែកនិស្សិតដែលចូលរួមរៀនទាំងអស់មានការភ្ញាក់ផ្អើលចំពោះវិជ្ជាថ្មីប្លែកនេះហើយអះអាងថាពួកគេនឹងអាចយកវិជ្ជានេះទៅជួយព្យាបាលជូនដល់អ្នកក្រីក្របានច្រើនព្រោះថាការព្យាបាលនេះមិនបានចំណាយលើថ្នាំសង្កូវអ្វីនោះទេសូមស្ដាប់បទយោការនេះដែលរៀបចំជូនដោយស៊ុនមីសាវិជាចក្រមជ្ឈុលវិទ្យាសាស្ត្រនេះគឺវាថ្លៃសម្រាប់ខ្ញុំព្រោះអីធម្មតាខ្ញុំឃើញនៅក្នុងរឿងចិនចឹងខ្ញុំអត់ជឿចឹងក៏ខ្ញុំមករៀនផ្ទាល់មកខ្ញុំជឿថាវាចាក់ក្នុងផ្ទៃល្វែងមួយដែលមានគ្នាប្រមាណ30នាក់នៅលើផ្លូវលេខ310ក្នុងសង្កាត់បឹងកេងកង3នៅទីនោះគឺជាកន្លែងដែលគ្រូពេទ្យមកពីប្រទេសបារាំងចំនួន2រូបដែលម្នាក់ជាជនជាតិខ្មែរបានមកផ្ដល់វិជ្ជាចក្រមជ្ឈុលវិទ្យាសាស្ត្រដល់សិស្សានុសិស្សពេទ្យកម្ពុជាដើម្បីរៀនវិជ្ជាព្យាបាលកម្មជ្ឈុលនេះលោក Daniel Mene ដែលជាវិជ្ជបណ្ឌិតបារាំងនៅប្រទេសអេស្ប៉ាញបាននិយាយពីគោលបំណងនៃការមកបង្រៀននិស្សិតកម្ពុជានេះថា dont le but est de former des médecins, des infirmières et des sages-femmes. ដោយមានគោលបំណងនឹងបណ្ដុះបណ្ដាលវិជ្ជាបណ្ឌិតគិលានុបដ្ឋាយិកាឆ្មបឲ្យទៅជាអ្នកចក្រមជ្ឈុលវិទ្យាសាស្ត្រដែលជាអ្នកធ្វើការនៅកន្លែងដែលមានប្រជាជនក្រច្រើនហើយនៅស្រុកស្រែដែលឆ្នាំថ្លៃពេកហើយម្ល៉េះហើយដែលមិនអាចទៅមើលជំងឺនៅផ្ទះពេទ្យបានវិជ្ជាចក្រមជ្ឈុលវិទ្យាសាស្ត្រនេះគឺមិនជាអត់ថ្លៃទេម្ល៉េះហើយជាវិធីមួយដែលមើលគេឆាប់ជាដែររួចហើយមិនស្រីអ៊ីតសូដានីដែលជាគ្រូពេទ្យនៅប្រទេសបារាំងនិងជាជនជាតិខ្មែរសញ្ជាតិបារាំងផងបានបញ្យល់ពីការព្យាបាលជំងឺតាមវិជ្ជាមជ្ឈុលវិទ្យាសាស្ត្រនេះថាគឺជាការព្យាបាលដែលប្រើប្រាស់មជ្ឈុលដោតទៅលើចំណុចនៅលើស្បែកតាមប្រភេទជំងឺនីមួយៗវាចាក់លេខចាក់ឲ្យលេខអូចាក់មកកោវាចាក់អត់មកចេញចូលវិញនឹងយើងស្រីអ៊ីតសូដានីដែលជាវិជ្ជាបណ្ឌិតចូលនិវត្តន៍វ័យ70ឆ្នាំគឺការឈឺទាំងអស់ហើយជាពិសេសគឺការឈឺអំពីឈឺសន្លាក់ដៃសន្លាក់ជើងក៏ឈឺក្រោយពីមានការបែកបាក់ឆ្អឹងអីហ្នឹងគឺវិជ្ជាចាក់តាមមជ្ឈុលវិទ្យាសាស្ត្រនេះអាចនឹងជួយសម្រាប់បានច្រើនកន្លងជន់ជឿនេះអូលកន្លែងនេះអានេះគឺស្រាប់ដៃហ្មងស្រាប់ដៃស្រាប់ស្មាណាទីព្យាបាលតាមមជ្ឈុលវិទ្យាសាស្ត្រមិនអាចនឹងជំនួសវិធីព្យាបាលតាមវិទ្យាសាស្ត្រទេក៏ប៉ុន្តែជាវិជ្ជាមួយដែលអាចព្យាបាលការឈឺជំងឺឈឺបានឆាប់ធ្វើឲ្យការឈឺនឹងថយជាការមួយដែលជាការសំខាន់ចំពោះប្រជាជនដែលខ្វះខាតជាច្រើនខ្វះខាតតាំងពីចំណីអាហារខ្វះខាតតាំងពីសម្ភារៈដូច្នេះកណាបន្ថយមើលកុំឲ្យឈឺនឹងជាការសំខាន់មួយណាស់ការផ្ទេរចំណេះដឹងមជ្ឈុលវិទ្យាសាស្ត្រនេះគឺជាការងារមនុស្សធម៌និងមានរយៈពេលតែមួយសប្តាហ៍តែប៉ុណ្ណោះដូច្នេះការអនុវត្តត្រូវតែធ្វើឡើងច្រើនជាងទ្រឹស្ដីគឺថាមិនបង្រៀនទ្រឹស្ដីច្រើនទេគឺបង្រៀនទ្រឹស្ដីរួចទៅឲ្យគេចេះឆាប់ចេះគឺបង្រៀនផងចាក់ផងរួចទៅកូនសិស្សនឹងត្រូវខំខិតខំស្រាវជ្រាវរួចទៅទៀតហើយនឹងបន្តមកនឹងគឺថានឹងទៅជាអ្នកជំនាញខាងឈឺជបងឈឺកែយើងអត់ទៅដូចជាមានផ្លេសនៅក្នុងតែដល់ពេលយើងត្រូវទៅទៀតយើងទៅហែមច្រើនហើយពិសេសប៉ុន្តែឥឡូវនេះគឺទៅថ្ងៃទី3ទេគឺអ្នកមកមើលជំងឺហ្នឹងគឺអ្នកខ្លះមិនចាក់តែជង្គង់មិនចាក់តែចង្កេះទេមិនមានស្ពឹកដល់ដៃមិនមានដល់ឈឺក្បាលអីទៅទៀតចាដូច្នេះគាត់ក៏ប្រាប់ថាឥឡូវយើងដូរបន្តិចវិញគឺថាយើងចាប់ចាក់គេទៅឲ្យកូនសិស្សថតរូបហើយស្អែកនេះនឹងបញ្យល់ជាទ្រឹស្ដីសិស្សានុសិស្សទាំងអស់ត្រូវត្រង់ត្រាប់ស្ដាប់ការបកប្រែមេរៀនផ្ទាល់មាត់ពីបារាំងមកភាសាខ្មែរនៅក្នុងបន្ទប់ផ្ទះល្វែងជាន់ក្រោមដែលមានក្តារខៀនហ្វឺតមួយនិងរូបភាពកាយសម្បត្តិរបស់មនុស្សជាច្រើនផ្ទាំងដែលមានចំណុចជាលេខដើម្បីអាចឲ្យសិស្សានុសិស្សទាំងអស់អាចយល់បានយ៉ាងលឿនពីចំណុចដែលត្រូវចាក់មជ្ឈុលវិទ្យាសាស្ត្រកំពុងអង្គុយលើកៅអីនៅជួរខាងក្រោយ
ពាក់អាវសាមញ្ញដៃកាន់សៀវភៅនឹងបិចផ្នែកសម្លឹងមើលក្តារខៀនសិស្សផ្នែកសុខាភិបាលវិញតារា ខ្ញុំមកដូចថាសម្រាប់ដឹងថ្មីដែលគាត់រៀនហើយដល់ពេលរៀនខ្ញុំក៏ព្យាបាលពេលដូចសាមិញថ្ងៃមានអារម្មណ៍ពួកគាត់ចាស់មានអារម្មណ៍ធូរស្បើយមានអារម្មណ៍ថាចង់រៀន Je fais monter l'eau. Feu un peu là que le c'est l'eau. សិស្សានុសិស្សទាំងអស់ដែលមកពីមហាវិទ្យាល័យផ្សេងៗគ្នានៅមន្ទីរពេទ្យឯកជនផងនឹងត្រូវសិក្សាក្នុងរយៈពេល1សប្តាហ៍ទាំងព្រឹកទាំងថ្ងៃដល់ពេលព្រឹកសិក្សាតែទ្រឹស្ដីនិងពេលរសៀលគឺត្រូវអនុវត្តពិតៗតែម្ដងក្រៅពីនិស្សិតដែលទើបតែប្រឡូកចូលនៅក្នុងការសិក្សាវិស័យសុខាភិបាលសូម្បីតែវិជ្ជាបណ្ឌិតលាក់លេងដែលជានាយករងមជ្ឈមណ្ឌលជាតិលើកកម្ពស់សុខភាពឯកទេសជំងឺទូទៅវិញក៏មានចម្ងល់ចំពោះវិជ្ជាថ្មីនេះនិងប្រសិទ្ធភាពរបស់វាផងដែរ តពេលអញ្ចឹងទៅខ្ញុំចាស់អារម្មណ៍ថាមជ្ឈមណ្ឌលសាស្ត្រមានសារៈសំខាន់ណាព្រោះទី1វាចំណាយលុយតិចហើយអ្នកជំងឺអត់ការទៅការប្រើថ្នាំទេព្រោះអានេះចាក់ហើយអត់បាច់លេបថ្នាំទេអញ្ចឹងល្អហ្មងអត់មានផលប៉ះពាល់អីទាំងអស់ហើយខ្ញុំបានសួរគាត់ថាចុះបើពេលចាក់ហ្នឹងតើអាចផលប៉ះពាល់អីគាត់ថាបើសិនជាមានផលប៉ះពាល់វាធ្វើទុកអាចឲ្យឈឺហើយឈឺហ្នឹងអាចក្នុងរយៈពេល24ម៉ោងឬ48ម៉ោងវាបាត់ទៅវិញអញ្ចឹងអត់មានផលរំខានអីដល់សុខភាពដល់គាត់ទេពេលដែលខ្ញុំចេះពីមុខវិជ្ជាចាក់មជ្ឈវិទ្យាសាស្ត្រខ្ញុំអាចទៅជួយនៅទៅជួយវិទ្យាជនក្នុងភូមិខ្ញុំពួកអីពួកគាត់មានឈឺសន្លាក់ជង្គង់ឬក៏ដៃជើងច្រើនអញ្ចឹងណាហើយណាមួយពួកគាត់វាច្រើនគឺក្រីក្រអញ្ចឹងហើយណាមួយការចាក់មជ្ឈវិទ្យាសាស្ត្រនេះគឺវាអាចបានប្រើថ្នាំអីដែលត្រូវឲ្យគាត់ចំណាយលុយអស់ច្រើនសម្រាប់ទិញថ្នាំយកគាត់ពួកគាត់ពិសាគ្រប់គ្នាលោកខាន់សារ៉េនដែលបានព្យាបាលជំងឺស្លេសនិងស្ពឹកជើងបានលើកឡើងពីប្រសិទ្ធភាពនៃការព្យាបាលជំងឺនេះថា នឹងឲ្យខ្ញុំជួយចាក់ថាខ្លួនខ្ញុំនឹងសង្ឃឹមថានឹងជា 100% បើសិនជាខ្ញុំបានចាក់ 2 ទៅ 3 ដងខ្ញុំនឹងសង្ឃឹមថាខ្ញុំគ្រប់លេខថ្នាំពីព្រោះអីខ្ញុំថ្នាំខ្ញុំប្រើច្រើនហើយកាលមុនគឺថ្នាំបំពុះបាត់អមពុះពង្រាយចិត្តលេសគឺខ្ញុំប្រើច្រើនប៉ុន្តែលទ្ធផលនេះគឺអត់សូវដូចជាខ្ញុំចាក់នៅតែព្រោះខ្ញុំចាក់តែមួយដងខ្ញុំបានប្រសិទ្ធភាពទៅដល់ 40% អញ្ចឹងគឺមានថាមជ្ឈមណ្ឌលវិទ្យាសាស្ត្រពេទ្យចិនគឺមានប្រសិទ្ធភាពហើយមិនចាំបាច់ទៅយើងការព្យាបាលដោយប្រើថ្នាំដើម្បីឲ្យនាំឲ្យខូចសុខភាពទេព្រោះយើងប្រើថ្នាំទៅវាអាចខូចសុខភាពប្រើទៅសំខាន់ខូចសុខភាពតែម្ដងដែលជំងឺដែលផ្ដោតខ្លាំងគឺច្រើនតែការឈឺចាប់ហើយឈឺចាប់ហ្នឹងអូមកថាគាត់ឈឺរយៈពេលយូរគាត់ទៅប្រើថ្នាំពេទ្យហ្នឹងអត់ត្រូវអូមកអ្នកខ្លះទៅមកហ្នឹងថាគាត់ថា10ឆ្នាំហើយអ្នកខ្លះ3ឆ្នាំហើយអ្នកខ្លះ5ឆ្នាំហើយគាត់ឈឺចង្កេះឈឺជង្គង់ហើយគាត់ព្យាបាលថ្នាំពេទ្យនឹងឈឺបាត់អញ្ចឹងគាត់ក៏មកសាកហើយមកសាកទៅគឺគាត់ឆ្លើយថាមានប្រសិទ្ធភាពបាន 70% ដោយសារអត់ប្រើថ្នាំអត់ប្រើថ្នាំពេទ្យអត់ប៉ះពាល់សុខភាពគាត់ទៀតឧទាហរណ៍ថាគាត់ឈឺជង្គង់ឈឺចង្កេះកាលណាគាត់ប្រើថ្នាំពេទ្យយូរទៅធ្វើអត់ផលបាននៃថ្នាំធ្វើយកគាត់ឈឺកាពះឲ្យលើឈាមឲ្យពុកឆ្អឹងប៉ុន្តែដល់ពេលចាំជួបយើងសាអត់មានប្រយោជន៍ទាំងអស់អញ្ចឹងមីគាត់ថាគាត់ជាបាកានេះសិនទៅហើយបាននៅពេលហ្នឹងអនុភាពណាខ្ញុំសង្ឃឹមថាគាត់នឹងបន្តបន្ថែមចំណេះដឹងដល់ទៀតព្រោះខ្ញុំគិតថាគាត់មកបរៀនតែក្នុងរយៈពេលមួយទឹកហ្នឹងក៏បរៀនតែការឈឺចាប់ជង្គង់ឬចង្កេះហ្នឹងអញ្ចឹងយើងដូចជាកម្រិតការព្យាបាលហ្នឹងបានតែប្រមាណមុខឯងចឹងទិសដៅខ្ញុំចង់ឲ្យគាត់មកជួយយើងឲ្យបានច្រើនដើម្បីឲ្យយើងស្គាល់ពីជំងឺព្យាបាលចាក់ជួបជាសាំងឲ្យបានច្រើនមុខឲ្យពីទូនលាយដើម្បីជំងឺខ្លះយើងមិនបាច់ប្រើថ្នាំតែយើងអាចចាក់បញ្ចូលទៅជួយគាត់បានដោយមិនបាច់ប្រើលុយគាត់មិនអាចបោះចោលបានទេគឺមកលើកទី1ហើយត្រូវតែមានលើកទី2ទៀតពីព្រោះឃើញនិស្សិតដែលមករៀននឹងគឺថាមានចិត្តចង់រៀនខ្លាំងណាស់ហើយបើទោះបីជាបែបណាក៏ដោយការព្យាបាលជំងឺតាមមជ្ឈវិទ្យាសាស្ត្រនេះគឺមិនបានចំណាយច្រើនដោយការព្យាបាលដោយប្រើប្រាស់ថ្នាំពេទ្យនិងការចាក់ថ្នាំនោះទេក៏ប៉ុន្តែការព្យាបាលនេះគឺបានត្រឹមតែការកាត់បន្ថយការឈឺចាប់ឬកម្រិតសភាពជំងឺតែប៉ុណ្ណោះវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz